ទស្សនាអ្នកទាំងអស់គ្នាជួបខ្ញុំបាទឌីរ៉ាឌីណាហ្វូតបាល់បាទថ្ងៃនេះខ្ញុំមកសំបង្ហាញអ្នកទាំងអស់គ្នានៅសតអន្ត្រីមួយអន្ត្រីនេះខាងក្រោមគឺពោះធ្វើថ្នាំនេះទៅតែនឹងលាបតំណប់ហើយមកទឹកទៀតបាទវាមានចំនួន2អន្ត្រីដណ្ដាងស្លាបចោះប្រភេទឆក់ចោះឆក់ឡើងឆក់យកស្អីទៅនេះជាប្រភេទត្រីដូចគ្នាលីត្រីត្រីនេះដូចជាខ្លួនវាខ្លួនត្រីតែប្រួយវាដូចជាប្រួយនេះស្តៀងប្រួយនេះឃើញក្នុងរឿងចិនណាតែមិនដឹងជាប្រភេទហៅត្រីស្អីទេខ្ញុំអត់ដឹងដែរណាតែលិបទៅណប់ហើយមិញណែត្រីនេះដូចជាឃើញក្នុងរឿងចិនដូចត្រីពំកាគេហៅត្រីស្អីត្រីនេះឬត្រីស្អីខ្ញុំមិនដឹងដែរព្រោះខ្ញុំជីជាងទៅតាមទៅប្រហែលថ្ងៃនេះធ្វើតាអន្ត្រីស្បូលត្រីហើយឈើនេះជាប្រភេទឈើធ្នង់ឈើមកសាច់តែម្ដងអរគុណចំពោះការតាមដាននៅវីដេអូនេះបើមានគ្រឿងសង្ហារឹមចាស់ចាស់អីត្រូវការកែតាមបាញ់ថ្នាំអីអត្តនៈតំណងលេខទូរស័ព្ទរបស់ខ្ញុំបានខ្ញុំនឹងធ្វើទៅដល់កន្លែងម្ដងអរគុណជួបគ្នានៅវីដេអូក្រោយៗទៀត